បាទខ្ញុំបាទមកក្រុមកុសលគ្រប់ជំរាបសួរសាស្ត្រជាថ្មីម្ដងទៀតបាទហើយឥឡូវនេះបានបញ្ចប់ទៅហើយក្នុងការជួយទៅដល់ក្មួយហៀមហនបាទដែលនៅឯខុំអូតប៉ောင်းស្រុកបកានហើយនៅខេត្តពោធិសាត់ក្នុងការចាត់ចែងរៀបចំរបស់ពុវត្តិពុតៈប្រំដែងសម្បត្តិជុនហើយនឹងក៏ថ្លៃនៅអមណគុណចម្ពោះ បងប្អូនជាសពរជនដែលនៅក្នុងប្រទេសនិងក្រៅប្រទេសផងដែរបានចូលរួមនៅ vartheta ការគ្នាដែលជាអํานោយរបស់សពរជនទាំងអស់គ្នាហើយក៏បាន vartheta ការនោះដើម្បីយកទៅទីញនៅផ្ទះច្រឡាត់ដ៏ស្អាតល្អប្រណិតនេះជូនទៅដល់ក្មួយហៀមហនដែលមានជីវភាពលំបាកដែលកើតៀកទឹកហើយនឹងមានកូនស្រីពីរនាក់នោះហើយ រស់នៅខ្ទមដ៏កំសត់បាទព្រមទាំងបរិស្ថានมันស្អាតទៀតផងបាទដែលយើងខើញឲ្យមានតែដំបូលហើយគ្មានជាជាងទេព្រមទាំងគ្មាននៅក្រែដើម្បីសម្រាក់ទៀតផងបាទហើយឥឡូវនេះក៏បានដឹកយកទៅនឹងដាក់នៅទីតាំងនោះហើយក៏បានយកនៅអិចទៅសម្អាតទីកន្លែងនោះហើយបានដាក់ នៅផ្ទះចល័តនេះនៅទីនោះយើងមើលទៅឃើញថាស្រស់ស្អាតមែនទែនបាទហើយមើលទៅគឺរំភើបនៅក្នុងចិត្តប្រ ोम ទាំងបងប្អូនទាំងអគ្នាដែលជាសពរស់ជุ่นមិនខកចិត្តបាទនៅក្នុងប្រទេសនិងក្រៅប្រទេសប្រ ोम ទាំងដដីដដជើងទៅដល់បុតៈបុវត្តប្រ ोम ទាំងសម្បត្តិជុនផងដែរបាទទៅទីនោះគឺក្តៅណាស់គឺបែកញើសយ៉ាងគគីតែម្ដង ហើយទាំងអស់នេះគឺជាសេចក្តីល្អដែលកើតមកពីក្នុងดวงចិត្តយើងទាំងអស់គ្នាដែលមើលទៅឃើញនៅទឹកធភាពនៃជំនឿចិត្តខ្មែរដូចគ្នាកំពុងតែរងទុក្ខវេទនានិងកំពុងតែដងហើយហៅពួកយើងឲ្យជួយឬហើយថាវិការបន្តិចបន្តួចស្ដួយស្ដាងដែលពួកយើងរីគ្នាដែលពួកយើងមានទឹកចិត្តចូលរួមគ្នាដូចជាចង្កឹះមួយកាច់បាក់ចង្កឹះមួយបាក់កាច់មិនបាក់ចឹងដែរបាទហើយនេះគឺជា តាំងតាំងនិងផុសតាំងដល់ពិតប្រកបចំពោះក្នុងការធ្វើនៃសក្តិដ៏ល្អបាទហើយយើងឃើញថាលទ្ធផលទាំងអស់នេះបានចេញមកហើយហើយយើងឃើញផ្ទះតូចល្អប្រណិតដ៏ច្រឡាំងស្អាតណាស់បាទហើយព្រមទាំងមាននៅភ្លើងមាននៅអវ័យវ័យសពគ្រប់ហើយយើងមើលទីនេះគឺជាសភាពដើមហើយយើងមើលទីនេះគឺការកែសម្រួលនិងការខិតខំប្រឹងប្រែងរបស់ អ្នកទាំងអស់គ្នានោះហើយដែលមានទឹកចិត្តល្អបាទជួយសម្អាតជួយមើលជួយយកនៅសម្រាមចิ้งហើយយើងឃើញថាផ្ទះទាំងអស់នេះគឺមានបន្ទប់ទឹកយ៉ាងស្អុះស្អាតហើយមានភ្លើងទៀតផងដែរបាទដើម្បីបំភ្លឺហើយ ពតពពតក៏មិនបាននៅទីនោះដោយសារមានកិច្ចធរៈត្រូវត្រឡប់មកភ្នំពេញទៅខ្មៅវិញដើម្បីធ្វើនៅកិច្ចការផ្សេងផ្សេងទៀតព្រោះអីមានបងប្អូនសពប្រជជនយ៉ាងច្រើនដែលផ្ដល់នៅថ្នាក់វិការដើម្បីជួយទៅដល់អ្នកក្រីក្រទុរៈជនកំពុងតែត្រឹមរើកាបាទឲ្យពួកយើងជួយហើយនៅទីនោះក្នុងការបញ្ចប់ត្រូវទិញមូរើដើម្បីយកមកបូមទឹកដាក់ទៅក្នុងផ្ទះរបស់គាត់ហើយនឹង ត្រូវជីកលូចំនួន5កង់បាទដើម្បីបង្ហូរនៅអវ័យដែលក្នុងការប្រើប្រាស់នៅក្នុងបន្ទប់ទឹកផ្ទះតូចច្រឡឹងនេះហើយបងប្អូនឃើញហើយថាបន្ទប់ទឹកនៅក្នុងផ្ទះនោះគឺមានភាពស្រស់ស្អាតណាស់បាទហើយព្រមទាំងមាននៅកន្លែងងូតទឹកហើយនឹងមាននៅដែងផ្កាឈូកផងដែរព្រមទាំងបង្គុនទាន់សម័យស្អ្វីច្បတ်តែតូចផ្មានបាទប៉ុន្តែខ្លឹមតែម្ដងដែរ ជាកិច្ចការដំបងដែលនាំឲ្យពួកយើងមានទឹកចិត្តដើម្បីនឹងបំពេញកិច្ចការទាំងអស់នេះទៀតដោយសារតែបងប្អូនសិស្សបរិញ្ញជនទស្សនវិទ្យាជនទាំងអស់ក្នុងក្រៅប្រទេសបានគាំទ្រនៅអាំពេលល្អនេះនៅអ្វីដែលយើងបានធ្វើគឺទទួលយកថានេះជាសេចក្តីល្អនេះគឺជាមនុស្សធម៌យ៉ាងពិតប្រាកដបាទហើយក្នុងការធ្វើសប្បុរសធម៌នេះមិនមែនជាតួរនៃ ការធ្វើនៅមុខរបរបង្កើតមុខរបររប្រចាំណូលអីទេបាទគ្រាន់តែជាក្នុងការធ្វើរួមគ្នានៅទឹកចិត្តដែលយើងមានឃើញនៅសភាពប៉တ်នៅជីវិតប៉တ်របស់គាត់ដែលមិនមាននៅសក្ដីសង្គមមិនមាននៅអនាគតហើយយើងក៏បានជួយស្រួលនូវកិច្ចការទាំងអស់នេះឲ្យបានស្រួលជាងមុនហើយឲ្យបានមានជីវភាពរស់ស្រួលជាងមុននិងបានដឹងលឺ អ្នកដតៃផ្សេងទៀតដែលកំពុងតែទស្សនាដែលបានបានដឹងអំពីជីវិតពិតដែលរបស់គាត់ដែលមានកូនពីរអ្នកហើយការតេជទឹកហើយពុំមាននៅមុខរបរផ្សេងៗព្រមទាំងទីជ្រោភផងដែរបាទហើយលើនេះក៏បាននាំយកនៅគ្រឿងឧបភោគបរិភោគព្រមទាំងពីងចាស់២ពីង៤ ទាំងអស់បាទគឺពីងថ្មីពីបានជួយបន្ថែមទៅដល់គាត់ប៉ុន្តែសម្រួលក្នុងការរស់នៅរបស់គាត់គឺយើងមាន moral ដើម្បីបូមទឹកយកមកដាក់ក្នុងពីងនឹងប្រើប្រាស់ឲ្យព្រមទាំងបានតផ្លើងពីផ្ទះអពុកទៀតផងដែរបាទគឺផ្ទះអពុករបស់គាត់ដើម្បីតភ្ជាប់មកផ្ទះរបស់គាត់ឲ្យមានផ្លើងប្រើប្រាស់បាទហើយឥឡូវនេះក៏បាន សម្រួលនៃកិច្ចការទាំងអស់នោះគឺចប់បានដោយបរិបោរហើយប៉ុន្តែនេះជុងការរីវីយូខ្លះដើម្បីចែកជូនទៅដល់បងប្អូនបានទស្សនាហើយតោបទូចនោះគឺអញ្ញាធោបានយកសាំងកសិមកដើម្បីបังបិទឲ្យគាត់នៅជាបណ្ដោះអាសន្នហើយនោះគឺជាទៀងចាស់បាទប៉ុន្តែតោកនោះគឺត្រូវបានយកទៅធ្វើចង្ក្រានបាយព្រោះអីយើងមានផ្ទះដល់ល្អប្រណិតតូចមួយនេះ គឺຕົកឲ្យគាត់នៅ4ណ so ាក់ហើយបាទដោយសារយើងទិញបានតែ3ម៉ែត្រទៅຕຶງบันได4ម៉ែត្រដោយសារថະវិការយើងមានប្រមាណតែប៉ុណ្ណេះព្រមទាំងຕົកថະវិការមួយចំនួនដើម្បីຕົកឲ្យគាត់ប្រើប្រាស់ក្នុងការព្យាបាលជំងឺនិងទិញម្ហូបអាហារព្រមទាំងមុខរបរផ្សេងផ្សេងទៀតដែលគាត់ចង់ធ្វើហើយនឹងបញ្ជូនកូនគាត់ទៅ សារារិនបាទដើម្បីមានឋៈវិការខ្លះខ្លះឲ្យនេះមិនទាន់ចប់สอบគ្រប់នៅក្នុងការជួយទេបាទបងប្អូនសពរបស់ជនទាំងអស់មានជាចង់ជួយក៏សូមដំណ្នាក់ទៅនងពុទ្ធឲ្យនឹងពវត្តសម្បត្តិជនទៅដើម្បីផ្សាយឋៈវិការទាំងអស់នោះបើចង់បានដំណឹងក៏អាចសាកសួរខ្ញុំណងឯងខ្ញុំនឹងជម្រាបដំណឹងជាបន្តបន្ទាប់ឲ្យគ្រាន់តែបញ្ចប់មួយវគ្គទេបាទនៅមួយវគ្គទៀត ហើយនេះគ្រាន់តែជាខ្សែវីដេអូដែលបីធ្វើការរី view ជម្រាបទៅដល់ដំណឹងទាំងអស់នេះទៅដល់បងប្អូនសោបរិសុជនដែលកំពុងតែទស្សនាប្រមទាំងបងប្អូនទស្សនិកជនក្នុងក្នុងក្រៅប្រទេសជាដើមដែលចង់ដឹងចង់ឮខ្ញុំបាទក៏ធ្វើនៅសរុបនៅខ្សែវីដេអូទាំងអស់នេះដើម្បីជាវគ្គបញ្ចប់នៅក្នុងសកម្មភាពផ្សេងផ្សេង នៅក្នុងការធ្វើសវតរបស់ធัวដើម្បីជួយទៅដល់ពួកគាត់បាទប៉ុន្តែសកម្មភាពផ្សេងផ្សេងយ៉ាងច្រានធំទាប់តែគាត់កំពុងតាមប្រព្រឹត្តទៅឲ្យអ្នកទាំង3នាក់នោះបានបែកចែកនៅកិច្ចការរៀងៗខ្លួនដូចជានៅព្រៃវែងដូចជានៅតកៅហើយនឹងដូចជានៅស្អាងអីជាដើម លាយចិត្តចិត្តគឺពួកគាត់បំផៃគ្នាដើម្បីទៅធ្វើកិច្ចការទាំងអស់នោះនៅពេលដែលកិច្ចការណាធម្មធម្មដែលผมអាចធ្វើម្នាក់ឯងបានគឺពួកគាត់បានមកចូលរួមគ្នាដើម្បីធ្វើនៅកិច្ចការនោះបាទគឺថាគាត់ទៅទីនោះប្រហែលជាពីរយប់បីថ្ងៃបាទគឺមានការដុតដៃដុតជើងហើយចំណាយថវិកាទាំងអស់នោះ គឺគាត់ចំណាយដោយផ្ទាល់ខ្លួនហើយពូមទ័នមានមុខអសរប្រជជនណាដែលចិញ្ញនៅឋានវិការដើម្បីធ្វើដំណើរក្នុងការសម្អាតនៅក្នុងអូទែលឬមួយក៏គ្រឿងបារិភពប្រចាំថ្ងៃឬមួយក៏ចំណាយទៅក្នុងយានយន្តនោះដែរបាទហើយតែសំឡាងល្អដែលពួកគាត់បានមានឋានវិការខ្លះខ្លះបាទបងប្អូនជាអសរប្រជជនទាំងអស់បាទពឹងពាក់ដល់គាត់អីខ្ញុំក៏សូមជម្រាបតំណែងបាទនេះក្នុងការ មានជាធាទេគឺគាត់ជាកបាលភ្លើងគឺគាត់ជាកបាលរត់ភ្លើងបាទពុំបើពុំមានពួកគាត់ក៏យើងពុំអាចប្រព្រឹត្តក្នុងកិច្ចការទាំងអស់នេះទៅបានរលូនដែរបាទហើយគាត់ត្រូវការបាយទឹកនំចំណីទីដ្ឋានអាស្រ័យប្រ ोम ទាំងយានជំនិះគឺត្រូវការសំងដូចជាឡានខូចកម្ដាលផ្លូវអីជាដើមគឺស្បតតែជាធាបិការបស់គាត់ចំណាយតរខ្លួនតែម្ដងបាទហើយខ្ញុំបាទបានប្រាប់គាត់ថាបើមានធាបិកាច្រើនក៏អាចដក យោថវិការនៅសួរប្រោះជនរួមគ្នានោះជាចំណាយឲ្យប្រាប់តដល់ពួកគាត់តើបាទក្នុងការដែលយើងធ្វើដំណើរយើងក៏យើងត្រូវចំណាយឲ្យពួកគាត់ຜູ້មានមុខល្បងអ வை ក្រៅពីក្នុងការធ្វើសួរប្រោះធัวនេះដែរបាទតាពួកគាត់បានអ வை ដើម្បីរសនៅបាទគឺជាថវិការសួរប្រោះជនបានគុតផ្គងខ្លះហើយក៏បានចំណូលនៅ YouTube ខ្លះខ្លះដើម្បីជួយគុតផ្គងសម្បូរនៅក្នុងកិច្ចការទាំងអស់នេះ តែគោខ្ញុំបានច្រើននៅក្នុងភាពខ្វះខាតក៏នៅតែមានជាដដែលបាទហើយខ្ញុំបាទមកមុខឬមុខចំអល់នៅក្នុងសហរដ្ឋអាមេរិកទីក្រុងឆារឡតរដ្ឋ North Carolina ក៏សូមខន្តីអភ័យទោសចំពោះរាល់កំហុសឆ្គងព្រោះអីខ្ញុំបាទជាមនុស្សដែរព្រោះមានចំណេះវិជាជ្រៅជ្រះអីទេក៏គ្មានសាលារៀនអីដែរបាទក៏ នៅតែមានភាពមិនចេះមិនដឹងងងុយព្រោះអីຜູ້មាននៅចំណេះណាមួយដែលអាចយកមកដើម្បីប្រកបនឹងមុខរបរបានប្រាក់ចំណូលដែរហើយឋានៈត្រឹមតែជាអ្នកបោកចំរាមគឺប្រាក់បន្តិចបន្តួចស្ដួយស្ដាងជាទីបំផត់ដែរបានសារទឹកចិត្តខ្ញុំបាទក៏បានចូលរួមជាមួយនឹងពុទ្ធពវត្តន៍ប្រំតែងសម្បត្តិជុនហើយតែហើយឥឡូវនេះក៏បានជាង60គាត់បានធ្វើនៅសពរដ្ឋធននេះដែរពួកយើងក៏ ក៏ពងតែធ្វើជាមួយនឹងគ្នាសង្ឃឹមថានឹងបានរលូនតតមុខនឹងការរាប់អានតតមុខទៀតបាទហើយម្ដងទៀតក៏សូមខាន់តៃនឹងអបអាសស្រ័យរាល់កំហុសឆ្គងចំពោះខ្ញុំបាទគឺកំហុសគឺ100%ហើយបាទផ្នែកខាងត្រូវនោះគឺតិចតួចដូចស្ដាងតែកមានការខុសយ៉ាងច្រើនបាទក៏សូមផ្ដល់នៅឱកាសនិងខមមិនណែនាំនូវការជកគេមឆ្គងនិងកំហុសនិងជួយបំពេញនៅកង្វះខាតផងបាទ ហើយខ្ញុំបាទសូមថ្លែងអំណរគុណដល់សបរសជនក្នុងក្រៅប្រទេសមានទឹកចិត្តល្អថ្លៃថ្លាជួយទៅដល់ពួកគាត់ស្រមូលហងការរស់នៅហើយខ្ញុំបាទក៏សូមគោរពលាមានប្រមាណប៉ុណ្ណេះសូមឲ្យបងប្អូនទាំងអស់គ្នាមានសុខភាពល្អរកស៊ីមានបានកកកបជោគជ័យគ្រប់កិច្ចការទាំងពួងហើយនឹងជួបតែសុភមង្គលគ្រប់ប្រការបាទខ្ញុំបាទក៏សូមគោរពលាបាទ